បាទស្អាតបងប្អូនអើយនេះពេលល្ងាចបាទទេសភាពម៉ោង4ល្ងាចនៅនេះខេត្តរតនគិរីស្រុកអូរជុំបាទរដូវវស្សាភ្លៀងធ្លាក់ជោកជុំជួយផ្សើមបផារបតងដោះនីច្រឡងដងភ្នំរតនគិរីបផាកំពង់ក្រពំកាំងវៃបងបានជួបមុំបាទស្អាតបងប្អូនហ្នឹង